ខ្ញុំសូមនិយាយតាមត្រង់ទៅចុះលោកម្ចាស់ជួយមកនេះមិនមែនដោយសារតែសុំទឹកតែមួយពេញនេះទេមែនទេគឺខ្ញុំមកសួរលោកថាតាស៊ីឈួនគួរតែដើរតាមផ្លូវណាអូខ្ញុំសំណុំពរលោកម្ចាស់សូមលោកម្ចាស់ឆាប់ឡើងសោយរាជដើម្បីបន្តរាជវង្សមហាហានសូមអរគុណលោកម្ចាស់ចង់ហ្វាងក្រុមមន្ត្រីនឹងមានតបជាច្រើនសុទ្ធតែឲ្យខ្ញុំទទួលយកទឹកដីមហាហានប៉ុន្តែខ្ញុំមានការយល់ដឹងតិចតួចហើយទើបតែចូលមកស៊ីឈួនមិនទាន់មានស្នាដៃអ្វីនៅស៊ីឈួនផងក៏ឡើងក្រុងរីដាបានចឹងហាក់ដូចជាមិនទាន់ផ្ដល់ទឹកភ្លៀងក៏ប៉ុន្តែបាជាសុំទឹកភ្លៀងជាមុនតើអឺក៏ប៉ុន្តែចំពោះខ្ញុំវិញខ្ញុំគិតផ្ទុយពីលោកម្ចាស់ដោយសារតែលោកម្ចាស់ទើបតែមកដល់ស៊ីឈួនមិនបានផ្ដល់គុណបំណាច់អ្វីច្រើនដល់ប្រជានេះដូច្នេះហើយបានជាលោកម្ចាស់ត្រូវតែឆាប់ឡើងក្រុងរាជទើបល្អតែមានន័យថាម៉េចទៅណែមានតែមហាក្សត្រទេដែលអាចផ្ដល់នូវគុណបំណាច់ជូនប្រជារាស្ត្រកាន់តែច្រើនបើសិនជាលោកម្ចាស់ធ្វើជាព្រះអង្គម្ចាស់អ្នកពូកែនៅក្នុងស៊ីឈួនបានត្រឹមតែជាមេតបឬក៏ជាមន្ត្រីកំណត់ត្រាតែប៉ុណ្ណោះប៉ុន្តែបើសិនជាលោកម្ចាស់ឡើងក្រុងរាជពួកគេទាំងអស់គ្នាអាចត្រូវបានតែងតាំងជាមហាមន្ត្រីឬក៏ជាស្ដេចត្រាញ់ព្រះអង្គម្ចាស់គឺជាអណ្ដូងមួយប៉ុន្តែព្រះមហាក្សត្រគឺជាអណ្ដូងដ៏ជ្រៅមួយមន្ត្រីនិងប្រជារាស្ត្រណាដែលមិនចង់ចោមរោមអណ្ដូងដ៏ជ្រៅហើយទទួលគុណបំណាច់ដែលមិនចេះចប់នោះសម្ដីរបស់លោកបានធ្វើឲ្យខ្ញុំយល់ច្បាស់អស់ហើយបានបើសិនជាលោកនិយាយអញ្ចឹងទៅហើយខ្ញុំក៏អាចស្ងប់ចិត្តដែរអ្វីដែលបាត់ថាទទួលតែមកខំចិត្តតែវាក៏ជាទូនីតិរបស់ខ្ញុំដែរលីជាស្ដាប់បញ្ជាអូបាទយើងតែងតាំងលោកជាមន្ត្រីនៅស៊ូជីជ្រុំជ្រែងខុងមីគ្រប់គ្រងកិច្ចការសំខាន់នៅស៊ីឈួនសូមអរគុណថ្ងៃពុធថ្ងៃត្រង់ខែ4ឆ្នាំទី26នៃរាជសម័យជៀនអានព្រះមហាក្សត្រលីវប៉ៃបានប្រកាសដល់ទេវតានិងម្ចាស់ដីទឹកដីមហាហានគ្មានដែនកំណត់ជន់ក្បត់ឆៅភីបានដណ្ដើមរាជបល្ល័ង្កជាចៅលួចជាតិក្នុងនាមលីវប៉ៃជាអ្នកជំនាន់ក្រោយនៃរាជវង្សសានដល់បុព្វបុរសទាំងឡាយវាសនាមិនអាចមិនគោរពតាមកិច្ចការរាជវង្សក៏មិនអាចបាត់បង់ទឹកដីមិនអាចគ្មានម្ចាស់
លីវប៉ៃស្របតាមព្រំលិខិតនិងចិត្តរបស់ប្រជារាស្ត្រទាំងឡាយទទួលយកត្រាពីព្រះមហាក្សត្រដើម្បីស្រោចស្រង់ទឹកដីទាំងឡាយសូមទេវតាសូមជីដូនជីតាទាំងឡាយជួយដល់មហាហានដើម្បីបង្រួបបង្រួមទឹកដីខែ4ថ្ងៃទី26រាជសម័យជាតិអានលីវប៉ៃបានចាប់ផ្ដើមឡើងក្រុងរាជហើយក៏បានបង្កើតនគរស៊ូជាផ្លូវការសូមថ្វាយព្រះពរក្រោមមានប្រជាជនយូរឥឡូវនេះយើងសូមប្រកាសនៅព្រះរាជបញ្ជាទី1របស់យើងយើងរើសថ្ងៃខែវៃប្រហាតុងអ៊ូទៅទូលព្រះរាជបញ្ជាព្រះអង្គជាលោកលោកមកផ្ដល់យោបល់មែនទេក្រាបទូលបើចឹងនិយាយទៅទូលបង្គំសូមនិយាយតាមត្រង់ពេលនេះជនក្បត់គឺឆៅភីមិនមែនសុនឈៀននោះទេបើព្រះអង្គចង់វាយប្រហារតុងអ៊ូបើផ្ទុះសង្គ្រាមឆៅភីនឹងឆ្លៀតឱកាសស្រង់យកប្រយោជន៍ជាមិនខាននោះទេក្រាបទូលសុនឈៀនបានសម្លាប់អ៊ីងឆាងលួចយកជីងចៅគឺជាសត្រូវស្លាប់រស់របស់យើងយើងមិនអាចលើកលែងឲ្យគេជាដាច់ខាតប្រងគំនុំមហាហានគឺជារឿងការងារគំនុំបងប្អូនគឺជារឿងបុគ្គលបើឥឡូវព្រះអង្គឡើងក្រុងរាជទៅហើយគួរតែគិតដល់ទឹកដីទាំងមូលជាឡងយើងប្រាប់ឯតាមតងទៅចុះធ្វើតបថាពេលនេះយើងបានឡើងក្រុងរាជប៉ុន្តែបើសិនជាយើងមិនអាចសងសឹកជូនបងប្អូនរបស់យើងទេទោះជាយើងមានអំណាចប៉ុណ្ណាក៏ដោយប៉ុន្តែតាមមានប្រយោជន៍អ្វីទៅយើងបានសម្រេចចិត្តហើយយើងបានប្រកាសព្រឹត្តិជារបស់យើងរួចហើយដែររឿងនេះមិនត្រឹមតែកងតរបស់យើងទេដល់ប្រហែលថ្ងៃក្រោយនឹងល្បីគ្រប់ទិសទីឬមួយថាលោកចង់ឲ្យខ្ញុំខ្លាញ់ទៅជាមនុស្សដែលលេបពាកសម្ដីក្នុងនាមជាមហាក្សត្រមិនអាចលេបពាកសម្ដីបានទេប៉ុន្តែអាចពន្យាពេលបានទូបង្គំឯកភាពយោបល់របស់លោកមេតបជាឡុងសង្ឃឹមថាព្រះអង្គពន្យាពេលវាយប្រហារតុងអ៊ូព្រះអង្គទូបង្គំមានយោបល់4សូមព្រះអង្គទ្រង់ព្រះតម្រិះទី1សត្រូវរបស់យើងគឺនគរអ៊ុយមិនមែនជាតុងអ៊ូទេទី2បើយើងឈរជើងនៅជីងចៅយើងអាចវាយប្រហារក៏បានការពារខ្លួនក៏បានតែនៅក្នុងពេលនេះជីងចៅនៅក្នុងដៃរបស់សុនឈិននៅឡើយហើយជាងតុងបែរជាយកបានដែនដីជាឫសគល់នៃភូមិភាគកណ្ដាលការវាយនិងការការពារសុនឈិនមានព្រៀមទី3ការលើកកងទ័ពទៅវាយប្រហារតុងអ៊ូគឺត្រូវធ្វើដំណើរ2000យោជឆ្លងកាត់តំបន់ដែលមានគ្រោះថ្នាក់ជើងទឹកជើងគោកការដឹកជញ្ជូនស្បៀងនិងអាវុធមានការលំបាកទី4បើសិនជាពួកយឺបទូសង្គ្រាមឆាភីប្រកាសជាលើកកងទ័ពរបស់គេទៅវាយប្រហារហ្វានឆឹងបើសិនជាយើងឈ្នះឆាភីនឹងឆ្លៀតឱកាសវាយយកជើងតុង
បើសិនជាយើងឈ្នះឆាភីប្រកាសជាវាយយ៉ូហានចុងព្រះអង្គបើយើងវាយគ្នាជាមួយទាំងអូអ្នកដែលទទួលផលធំគឺឆាភីមន្ត្រីដែលខ្ពស់ជាងគេគឺមហាអបរាជមេតបដែលធំជាងគេគឺជីឡុងបើសិនជាលោកអបរាជនិងលោកមេតបធំសុទ្ធតែដាស់តឿនខ្ញុំបែបនេះអញ្ចឹងខ្ញុំពន្យាពេលសិនចុះព្រះមានព្រះកញ្ញាញាណការពន្យាពេលមិនមែនស្មើនឹងការបោះបង់ទេគឺដើម្បីរក្សាទុកស្បៀងហើយនឹងអាវុធព្រមទាំងធ្វើទុកនឹងរដ្ឋទេរងចាំវាយប្រហារលោកបច្ចាជ័យមានកាយដែរអ្នកយកការីកម្មថាលីប៉ៃឡើងគ្រងរាជនៅឆឹងទូរាជសារទី1ដែលលីប៉ៃប្រកាសពេលឡើងគ្រងរាជគឺវាយប្រហាប់តុកអ៊ូចេញបជាស្អាយព្រឹកក្រុមមន្ត្រីនិងមេតបចូលសំណាក់ធំដើម្បីពិភាក្សាគ្នាបាទហើយយ៉ាតើពេលនេះពួកយើងគួរធ្វើដើម្បីទៅគិតចាំបែរដល់ខ្ញុំក៏មិនដឹងថាគួរធ្វើយ៉ាងម៉េចទៅដល់ហើយខ្ញុំក៏សិតជួលចាស់លោកបជាដំណឹងពីស៊ីឈួនយ៉ាងម៉េចលីប៉ៃចេញពីស៊ីឈួនហើយទីអ្នកយកការីកាថាអបរាជខុកវិញបានរារាំងលីប៉ៃបញ្ចេញតបនៅតែប្អូនប្រុសលោកមានការយល់ដឹងបើតាមខ្ញុំយល់มันយូរប្រមាណទៀតសម្ព័ន្ធអមិត្តអូស៊ូត្រូវបង្កើតឡើងវិញហើយប្រសាទល្អមែនលោកបច្ចាគេតើបើយ៉ាងម៉េចនឹងអឺប្របាទថ្ងៃនេះចរិតលោកមេតបធប់កាត់តែឆេវឆាវហើយឲ្យតែកូនចៅទាំងឡាយមានកំហុសតែបន្តិចលោកមេតបក៏ពិន័យឲ្យពួកគេកាត់ទុកជូនគួនអ៊ីបោះទី2គាត់10ថ្ងៃតើលោកមេតបនៅណានៅក្នុងជំរំបងប្រុសខ្ញុំឡើងក្រោករិចមួយខែទៅហើយខ្ញុំនៅទីនេះរងចាំកៅវាយប្រហារតុងអ៊ូរាល់ថ្ងៃហេតុអីទៅបងខ្ញុំមិនចេញបញ្ជាវាយប្រហារជនក្បត់អញ្ចឹងព្រះអង្គមានបរិទ្ធតម្រេះពន្យាពេលមួយរយៈសិនពន្យាពេលហេតុអីត្រូវពន្យាពេលមានមនុស្សជាច្រើនបានផ្ដល់យោបល់ថាជនក្បត់នៃនគររបស់យើងគឺឆៅអ៊ួយមិនជាតុងអ៊ូទេគេបានផ្ដល់យោបល់ឲ្យព្រះអង្គកំចាត់នគរអ៊ួយសិនចាំបីប្រហារតុងអ៊ូមិនគួរនិយាយអញ្ចឹង
នឹកឃើញបងប្អូនយើង3នាក់រាប់អានគ្នានៅសួនផ្កាប៉េះស្បត់ថាស្លាប់រស់ជាមួយគ្នាឥឡូវបងទី2ត្រូវគេសម្លាប់បើខ្ញុំមិនសងសឹកមិននឹងបានលោកឆាប់និយាយមកតើតើណាជំទាស់ការវាយប្រហារតុងអ៊ូលើកនេះឆាប់និយាយមកអីណែអាយ៉ានិយាយត្រង់លោកអបរាជមិនព្រមទេហើគឺគេរៀបរៀងទៀតហើយហ៎យើងនឹងទៅឆុងទូដោយផ្ទាល់ដើម្បីជួបបងប្រុសរបស់យើងអ្នកបំរើក្រាបទូលព្រះអង្គមានកាយដែរតាមផ្លូវចូលមកតាមមានសម្រាប់ជើងទេមានតែសម្លេងខ្យល់អត់មានសម្រាប់ជើងទេមានអាយមិនលឺទេគឺប្អូនទី3របស់យើងគឺសម្រាប់ជើងប្អូនទី3របស់យើងសម្រាប់ជើងរបស់គេធ្ងន់ខុសពីមនុស្សធម្មតាអ៊ីទើប៉ុនទី3គឺអាយមែនទេបងប្រុសបងប្រុសបងប្រុសប៉ុនទី3ក្រែងឯងគ្រប់គ្រងកងតបនៅឡាំងចុងមែនទេហេតុអីបានជាឯងបែរជាមកឆឹងទូបងប្រុសខ្ញុំនៅឡាំងចុងវេទនាខ្លាំងណាស់ខ្ញុំចាំទាំងព្រឹកចាំទាំងយប់រងចាំធ្វើមេតបប្រមុខរាល់ថ្ងៃខ្ញុំចាំស្ទើរតែមើលអ្វីលែងឃើញទៅហើយប៉ុន្តែមិនបានទទួលបញ្ជាវាយប្រហារតុងអ៊ូតល់ទេសោះបងប្រុសឬមួយបងធ្វើបហាខ្សត់ហើយបងលិចពាកសម្បត្តិនៅសួនផ្កាប៉េះហើយមែនទេប៉ុនទី3គុំនុំរបស់អ៊ីងឆាតើបងមិននឹងអាចបំភ្លេចបានអាយមើលចុះអ៊ីងឆាគេនៅទីនេះនៅឡើយគេនឹងបោះដែលជាមួយគ្នាហូបជាមួយគ្នាមិនដែលឃ្លាតគ្នាទេបងទី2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 នៅក្រៅពេលដែលលោកមេតបគុណស្លាប់ទៅព្រះអង្គក៏បានឲ្យគេគូររូបមួយផ្ទាំងនេះហើយខ្ញុំតាមទៅបានលើព្រះអង្គតែងតែមានបន្ទូលជាមួយនឹងរូបនេះរាល់យប់ទៀតផងបងចឹងហេតុអីបងមិនចេញជាវាយប្រហារតុងអ៊ូទៅឯងក៏មិនទោះបងអីគ្រាន់តែបងទទួលដំណឹងដែលអ៊ីងឆាងស្លាប់ភ្លាមនោះបងក៏ចង់លើកកងតបវាយប្រហារតុងអ៊ូភ្លាមដែរប៉ុន្តែពេលនោះជីងចៅទើបតែបរាជ័យគេទាំងអស់គ្នាក៏បានដាស់តឿនបង
ដាស់ទឿនឲ្យបងពង្រឹងកងតបសិនបងមានតែស៊ូទ្រាំនៅក្រៅពីឥឡាំក្រុងរីរាជសារទី1គឺបងប្រកាសវាយតង្គូប៉ុន្តែអាចោមសិទ្ធិមងតានោះគេបានចោះចូលជាមួយនឹងឆៅអ៊ួយស្បៀងយើងនៅសៀងយ៉ាងក៏ត្រូវបាត់បង់អស់បើសិនជាគ្មានស្បៀងទេអញ្ចឹងពួកយើងមានតែបញ្ជាពេលសិនបងប្រុសនេះមិនមែនជាមូលហេតុដែលបងបញ្ជាពេលវាយប្រហារទេបើអញ្ចឹងមូលហេតុរបស់អាចគឺជាអ្វីបងបរំខ្លាចពួកខុងមីចំទោះការវាយប្រហារបងតែងតែយល់ថាអញគឺជាមនុស្សខ្ជិលខ្ជាណាស់ប៉ុន្តែមនុស្សស្មាត់ថាពេលនេះអញបាទជាខ្លាចជាមនុស្សមកចំបងទី3លើកងតបចេញពីនគរមិនមែនជារឿងតូចតាចទេលោកអបរ៉ាបានដាស់តឿនបងរហូតបងត្រូវធ្វើការពិចារណាបងគឺជាស្ដេចគេជាមន្ត្រីតើបងស្ដាប់តាមគេឬក៏គេស្ដាប់តាមបងគេមិនចង់វាយប្រហារជាមួយតុងអ៊ូគឺដោយសារជូកេជីងបងប្រុសចៅមិសិរបស់គេធ្វើជាមន្ត្រីរបស់សុនឈៀនអាចគុំនិយាយប្រទេសប្រាស់លោកអបរ៉ាធ្វើសង្គ្រាមជាមួយបងរយៈពេលជាង10ឆ្នាំបើសិនជាគ្មានគាត់ជួយជ្រោមជ្រែងទេយើងទាំងពីរអ្នកក៏គ្មានថ្ងៃនេះដែរបើគ្មានជូកើលៀងបងមិនអាចសម្រេចកិច្ចការធំបានទេតើបងមិនអាចធ្វើសង្គ្រាមដល់តលទេតើបងមិនអាចដណ្ដើមទឹកដីបានទេហឺបើតាមខ្ញុំយល់ជូកើលៀងបើគ្មានការបណ្ដឹងមិនអាចពីបងទេគេក៏គ្មានថ្ងៃនេះដែរអ៊ីទើបងគ្រាន់តែដឹងថាជូកើលៀងគឺជ្រុំជ្រែងបងចុះមិនក៏មិនថាបងជាអ្នកជួយដល់គេផងពាក្យនេះមិនសមជាកំណត់របស់ឯងទេឆាប់ប្រាប់បងមកអ្នកណាជាអ្នកប្រាប់ឯងអននិយាយពេលដែលបងទី2នៅរស់ពួកខ្ញុំបាននិយាយគ្នាបញ្ឈប់ត្រឹមនេះគំនិយាយប្រេះផ្ដាសតទៅទៀតអ៊ីទើអាយសម្រាប់ពី3ថ្ងៃសិនទៅហើយចាំវិលត្រឡប់ទៅឡើងចុងវិញទោះជាមានរឿងអ្វីកើតឡើងក៏ដោយមិនត្រូវប្រហើនដាក់ក្រុមមេតបមិនត្រូវធ្វើឲ្យប៉ះពាល់ដល់ទឹកចិត្តរបស់កងតបទេយកគំនុំបងទី2តើគិតយ៉ាងម៉េចទៅបងទី3ឯងគួរតែទុកពេលឲ្យបងខ្លះដើម្បីរៀបចំផែនការហើយជប់សិនThank you.
នៅខាងក្រៅត្រជាក់ណាស់ពាក់វាទៅបងប្រុសប្អូនទី3នៅសោះរឿងមួយទៀតមូលហេតុដែលអ៊ីងឆាងបាត់បង់ជីវិតក៏មានការពាក់ព័ន្ធជាមួយនឹងចរិតរបស់គេដែរហើយចរិតឆេវឆាវរបស់ឯងនេះគួរតែចាប់ផ្ដើមកែប្រែជាបណ្ដាបណ្ដាมันអាចបាយកងទ័ពมันអាចជាកងទ័ពស្ដាប់បានទេខ្ញុំដឹងហើយបងប្រុសខ្ញុំទៅហើយទូលបង្គំលីយានសូមក្រាបថ្វាយបង្គំព្រះអង្គចឹងហ្វាលោកកូចុះទៅអរព្រះគុណព្រះអង្គចឹងហ្វាមួយប្រភេទភ្នៃសោះខ្ញុំអាយុ60ឆ្នាំទៅហើយខ្ញុំមិនដឹងថាខ្លួនឯងអាចរងចាំដល់ថ្ងៃដែលពង្រឹងមហាហានឡើងវិញឬអត់ទេហើយក៏មិនដឹងថាគំនុំឈាមរបស់អ៊ីងឆាងពេលណាទើបអាចសងសឹកបានដែរព្រះអង្គសូមព្រះអង្គគុំពិបាកប្រតិទានទូមង្គំយល់ថាឥឡូវនេះព្រះអង្គកំពុងតែមានប្រតិសុខភាពល្អនិងមានឆន្ទៈខ្លាំងក្លាតាមតែមានមេតបល្អរាប់ពាន់អ្នកកងតបជើងគោកជើងទឹកមានរាប់លានអ្នកស្ថានភាពបច្ចុប្បន្ននេះតើអ្នកណាហ៊ានមកប្រៀបធៀបជាមួយនឹងព្រះអង្គបានទៅក្រាបទូលចឹងហ្វាងសុនឈិនតុងអ៊ូឆៅភីនៅស៊ីឆាងសុទ្ធតែជាសត្រូវរបស់យើងខ្ញុំប្រាប់លោកតាមត្រង់ចុះលោកអបរាជហើយនឹងជើលលងតាំងតារារាំងខ្ញុំវាយប្រហារតុងអ៊ូខ្ញុំដឹងថាពួកគេមានការបារម្ភពីអ្វីហើយពួកគេខ្លាចលើកងទ័ពធ្វើដំណើរវែងឆ្ងាយផ្លូវភ្នំជាឧបសគ្គហើយការប្រដៅស្បៀងនឹងអាវុធគឺមានការពិបាកក៏ប៉ុន្តែខ្ញុំយល់ថាបើប្រៀបធៀបជាមួយនឹងឆៅអ៊ុយតុងអ៊ូខ្សោយជាងឆ្ងាយណាស់បើចង់សម្រេចកិច្ចការធំត្រូវតែចាត់ការតុងអ៊ូមុនចាំបីប្រហារឆៅភីកងតបយើងទើបតែឆ្លងកាត់សង្គ្រាមនៅហានចុងស្មារតីកំពុងតែខ្លាំងក្លាហើយកងតបសុនឈិនភៀកច្រើនគឺជាកងតបចាស់កងតបថ្មជើងនិងកងតបផ្សេងក៏មិនមែនជាដៃគូរបស់យើងដែរបើសិនជាពេលនេះយើងលើកកងតបវាយប្រហារភៀកខាងត្បូងឲ្យបានលឿនយើងអាចចាត់ការតង់អ៊ូមុនពេលដែលឆៅភីបញ្ចេញកងតបមកយ៉ាងទៀតឆៅភីទើបតែឡើងក្រុងរាជមូលដ្ឋានគ្រឹះមិនទាន់នឹងដល់ហើយក៏មិនដែលឆ្លងកាត់សង្គ្រាមធំធំដែរបើសិនជាយើងវាយតង្អូយ៉ាងច្រើនណាស់គេធ្វើជាបកគោកបកាហើយរងចាំមើលការឈ្នះចាញ់មិនហ៊ានធ្វើអ្វីផ្ដេសផ្ដាសទេម្យ៉ាងទៀតបើសិនជាយើងប្រើល្បឿនលឿន
គេរតែមិនហ៊ានផ្សងគ្រោះថ្នាក់ទៀតចឹងហ្វាងលោកក៏ចេះយុទ្ធសាស្ត្រកងទ័ពដែរឥឡូវលោកនិយាយទៅមើលតើគំនិតរបស់ខ្ញុំនេះត្រឹមត្រូវឬយ៉ាងណាព្រះអង្គទ្រង់បានទតសភាពការទាំងមូលនិងព្រះតម្រិះវិញឆ្ងាយទូលបង្គំសូមសរសើរព្រះអង្គដោយស្មោះអស់ពីចិត្តបើគិតទៅគិតមកគឺនៅបញ្ហាស្បៀងហើយនៅបញ្ហាអាវុធកាលពីលើកមុនខ្ញុំបានឲ្យលោកហើយនឹងហុងឈៀនពិភាក្សាគ្នាពីរឿងនេះតើលោកមានច្បាស់អ្វីទេទូលបង្គំនិងរាជគ្រូស៊ីជីងមេតបស្ដាំហុងឈៀនបានពិភាក្សាគ្នាអស់3ថ្ងៃ2យប់លទ្ធផលដែលទទួលបានគឺបើសិនជាតាមសុកនានាអាចអនុវត្តការបង្ពន4-6ប្រុស3តែធ្វើកងតប1បានអញ្ចឹងក្រោយពេលសន្ទរដូវគឺអាចបន្ថែមស្បៀងអាហារចំនួន1,500,000អំរែកហើយបន្ថែមកម្លាំងកងទ័ពប្រហែលជា250,000នាក់ជាការពិតដែរនេះគឺជាការពិតល្អពួកលោកបានជានិយាយចឹងទៅហើយខ្ញុំគ្មានអ្វីត្រូវបារម្ភទៀតទេយើងអាចទុកប្រទេសទាំងស្រុងហើយក៏ប៉ុន្តែព្រះអង្គលោកអបរាយហាក់ដូចជាមិនឯកភាពចំពោះការប្រមូលពន្ធ4-6និងប្រុស3នាក់ធ្វើជាកងទ័ពម្នាក់ទេពីព្រោះបើសិនជាធ្វើអញ្ចឹងប្រជារាស្ត្រនៅក្នុងស៊ីឈួនទទួលបន្ទុកធ្ងន់ធ្ងរពេកហើយនៅក្នុងពេលមិនធម្មតាប្រាំមធ្យោបាយខុសប្លែកយើងនឹងផ្ដល់សារលិខិតមួយទៅលោកហើយផ្ដល់សិទ្ធិឲ្យលោករួមជាមួយហួងឈៀនក្នុងរយៈពេល1 ឆ្នាំបង្កើតស្បៀងឲ្យបាន1,500,000អាមេរិកហើយនឹងកងទ័ព250,000នាក់ទូបង្គំសូមទទួលព្រះរាជបញ្ជាបើសិនជាមានការខុសឆ្គងទូបង្គំសុខចិត្តទទួលទោសតាមច្បាប់ចឹងហ្វាងយើងដូចជាខានសប្បាយចិត្តដូចជាពេលនេះយូរហើយមកយើងផឹកជាមួយគ្នាបន្តិចទៅអរប្រគុណព្រះអង្គបងពុកបានទូព្រះអង្គថាឯកភាពបីប្រហាតុងអ៊ូក្រោយសន្ទរដូវហើយត្រូវហើយប៉ុន្តែពុកបានប្រាប់ខ្ញុំថាក្នុងចិត្តពុកគឺមិនឯកភាពទេព្រះអង្គបានធ្វើការសម្អាតប្រទេសវាយប្រហារទៅហើយអាហ្វុងឯងកុំភ្លេចពីសមាជិករបស់ពួកយើងពួកយើងគឺជាមន្ត្រីចុះចូលតែពួកខុងមីងហើយនឹងជើលងនៅជាមួយនឹងព្រះអង្គរយៈពេលច្រើនឆ្នាំមកហើយពួកគេបានជួបរឿងអ្វីក៏ដោយក៏ឯងនិយាយតាមត្រង់បានដែរចំណែកពួកយើងមិនអាចទេយើងត្រូវតែធ្វើតាមព្រះរាជតម្រិះរបស់ព្រះអង្គហើយជាពិសេសទៅទៀតនោះគឺនៅពេលដែលព្រះអង្គហើយនឹងខុងមីងកំពុងតែមានការខ្វែងគំនិតគ្នាយើងរត់តែត្រូវមានចិត្តមួយថ្លើមមួយជាមួយនឹងព្រះអង្គថែមទៀតតបនឹងស្បៀងក្នុងស៊ីឈួនបញ្ចេញទៅទាំងអស់វាយប្រហារទៅដល់រាប់ពាន់យោជ
បើមិនបានឈ្នះទេមានអ្វីមកទប់ទល់ទៀតមិនបានចាក់ឯងនិយាយអញ្ចឹងខ្ញុំខ្លាចអ៊ូនិងអ៊ុយរួមដៃគ្នាយើងម្នាក់ពិបាកនឹងទប់ទល់ពីរតើហេតុអ្វីត្រូវទប់ទល់ពីរនៅមុនពេលដែលឆៅអ៊ុយចូលមករួមដៃជាមួយសុនឈានអញ្ចឹងព្រះអង្គអាចបាច់ឈ្នះសុនឈានជាមុនធ្វើអញ្ចឹងឆៅអ៊ុយគឺមិនហ៊ានធ្វើអ្វីផ្ដេសផ្ដាសនោះទេហើយផ្សងគ្រោះថ្នាក់ពេកហើយអាហ្វុងអាយត្រូវចាំឲ្យច្បាស់ចំពោះពាក្យសម្ដីដែលខ្លាចមុខខ្លាចក្រោយបែបនេះគឺមិនអាចនិយាយតទៅទៀតបានទេខ្ញុំបានលោកអូប្រាលោកអូប្រាលោកអូប្រាព្រះអង្គបារីជាអនុញ្ញាតតាមសារលិខិតរបស់លីជៀននិងហួងឈៀនឯកភាពការបងពុន 4.6 ប្រុស3បម្រើតប1តាមការពិតរឿងនេះខ្ញុំដឹងហើយលោកអូប្រាហេតុអីបានជាលោកមិនដាស់តឿនខ្ញុំបានដាស់តឿនពីលើកទៅហើយក៏ប៉ុន្តែបញ្ជាដំណាងពុននៅរឿងកងតបបានផ្សព្វផ្សាយហើយបញ្ជាក់ថាព្រះអង្គបានសម្រេចប្រតិយធ្វើការបាយប្រហារតងអ៊ូយើងមិនអាចដាស់តឿនត្រង់ទៀតទេរឿងអ្វីក៏ដោយគេអាចនិយាយបានតែ2ដងគេមិននិយាយ3ដងទេលោកអូប្រាតើយើងគួរធ្វើយ៉ាងម៉េចគឺត្រូវប្រឹងប្រែងគ្រប់គ្រងព្រះអង្គក្រៅពីនេះពួកយើងគ្មានជំរឿនណាផ្សេងទៀតទេលោកអូប្រាខ្ញុំនៅមានរឿងមួយទៀតមិនដឹងថាគួរនិយាយឬអត់ទេអញមិនគួរនិយាយទេបាទមកសួរការពិតអាចចង់ប្រាប់ខ្ញុំថាលោកម្ចាស់បានបញ្ជាអមត្រីចាស់នៅស៊ីឈូនធ្វើការដល់ផ្ទាល់ដោយមិនប្រាប់ខ្ញុំខ្ញុំយកស្រាមមកយើងយកស្រាមមកយើងលោកមិនទាប់លោកពិសាអស់ពីអតិនទៅហើយមិនអាចពិសាទៀតទេអីហ៊ានរៀបរៀងយើងផងគឺខ្ញុំសុំបងលោកមិនទាប់ឯងចង់ឲ្យយើងវាយបំបែកក្បាលរបស់ឯងមែននេះឆាប់ទៅស្រាមកទទួលបញ្ជាអាយស្រាលអូលោកមិនទាំអូគឺហ្វានជាងហើយនឹងចាងតាខ្ញុំកំណត់ពេលពួកឯងក្នុងពេល5ថ្ងៃត្រូវដេតុងសននឹងខោអាវ30000សម្រាប់តើថ្ងៃនេះជាថ្ងៃទីប្រមាណទៅហើយនោះគឺថ្ងៃទី5ហើយតើគ្រប់អស់ហើយនៅលោកមិនទាំអត់ជាស្រ័យផងពេលវេលាគៀកពេកក្នុងរយៈពេលប្រាប់ថ្ងៃมันអាចដេតុងហើយនឹងខោអា30000សម្រាប់ទេឯងថាម៉េចមិនជាដែលបងប្រុសយើងវាយប្រហារតុងអ៊ូចិត្តចេញមកហើយយើងចង់តែវាយទៅថ្ងៃស្អែកទេពួកឯងហ៊ានធ្វើឲ្យខកខានការងារផងនេះលោកមិនតបសម្ភារៈដេខោអាវហើយនឹងតុងប្រមូលមិនតាន់គ្រប់ដូច្នេះពួកយើងមិនអាចធ្វើចេញទេ
ដោះស៊ីដោះបាទអូវាចេញទៅយកទៅវាយ200ខ្សែតៃលោកបិទតលោកបិទតសុបិតាជាស្រ័យផងលោកបិទតលោកបិទតលោកបិទតបិទតជាស្រ័យផងបងទី2បងទី2មកផឹកជាមួយគ្នាទៅលោកមេតបបាយមរខ្សែតៃហើយប៉ុន្តែលោកមេតបទាំងពីរទ្រាំលែងបានទៅហើយសូមលោកមេតបមេតាលើកលែងគាត់ផងទៅបានទេទ្រាំបានខ្សែតៃក៏ទ្រាំមិនបានតើដឹកនាំតទូសង្គ្រាមយ៉ាងម៉េច200ខ្សែតៃតែមួយខ្សែតៃក៏មិនអាចខ្វះដែរទទួលមកជាដឹងខុសទីពួកខ្ញុំពួកខ្ញុំពួកខ្ញុំខ្ញុំដឹងខុសហើយខ្ញុំដឹងខុសហើយមេតបយើងទុកពេលឲ្យពួកឯង3ថ្ងៃទៀតក្នុងពេល3ថ្ងៃត្រូវដេកទុងសនឹងខោអាវសឲ្យបានគ្រប់30000សម្រាប់ទទួលបញ្ជាទទួលបញ្ជាអញ្ចឹងទៅត្រូវក្រៅឡមកទៅផឹកស្រាជាមួយយើងលោកមេតតសុំមេតាអធិស្ឋានផងខ្ញុំមិនអាចកំរើកខ្លួនរួយទេមើលហើយលោកមេតតហើយចុះទៅជំរំវិញទៅត្រូវចាំ3ថ្ងៃបាទបាទអាយុអាយុលោកមេតាហ្វាអូអាយុអូមេតាចាតារបួសយ៉ាងម៉េចទៅហើយស្បែកនៅសាច់រលួយអស់ទៅហើយมันអាចកំរើករួយទេអូចិត្តមេតាឆេវឆាវដល់ម្លឹងតាមខ្ញុំយល់កុំថាឡាយធ្វើសង្គ្រាមយើងទាំងពីរអ្នកគង់តែស្លាប់ក្រោមដៃគង់តែស្អីទៅក្នុងរយៈពេល3ថ្ងៃយើងនៅត្រូវគេយកទៅប្រហារជីវិតហើយហេតុអីទៅលោកគិតទៅមើលក្នុងរយៈពេល3ថ្ងៃយើងអាចដេកក្អាក30000សម្រាប់នឹងទុំបានទេមិនអាចទេដូច្នេះយើងទាំងពីរនាក់មានតែផ្លូវស្លាប់ប៉ុណ្ណោះទេលោកអង្គចាស់មានមធ្យោបាយល្អទេ
បានជ្រុលចិននៅត្រូវគេសម្រាប់ទៅហើយនោះអញ្ចឹងយើងសុកចិត្តមកណែព្រះអង្គព្រះអង្គលោកមេតបនៅឡានចុងឈ្មោះអ៊ូប៉ានសម្រុកចូលរាជវាំងទាំងយប់សូមចូលគាត់ព្រះអង្គព្រះអង្គនិយាយទៅមេតបក្រត់ហ្វានជីននិងចាងតាកាលពីយប់បិចបានសម្លាប់លោកមេតបធំហើយបានយកក្បាលរបស់លោកមេតបទៅចោះចូលនឹងសុនជាតិនៅតៅអ៊ូទូបង្គំជីសែដេញតាបតែតាមិនទាន់បងទី3បងទី3យើងស្លាប់ហើយបងទី3យើងស្លាប់បងទី3ព្រះអង្គព្រះអង្គព្រះអង្គចាងភីស្អប់លោកម្ចាស់ខ្លាំងណាស់ថ្ងៃណាក៏រងចាំលឺបិចេកមជាវាយប្រហារតុងអ៊ូដែរគេថែមតែប្រកាសថានៅក្រៅពេលដែលចាប់លោកបានគេនឹងបន្លំស្បែករបស់លោកពួកខ្ញុំមិនអាចទ្រាំនឹងការប្រមាថក៏បដូរស្លាប់សម្រាប់ចាងភីចុះចូលជាមួយនឹងលោកបំរើការជួយលោកអស់មួយជីវិតយើងក៏ចង់ដឹងថាអ្នកដែលចង់ស៊ីសាច់យើងនេះមានរូបរាងយ៉ាងម៉េចពិតជាចាងហ្វីសាហាមែនគួរឲ្យស្ដាយឯងមិនទាន់បានសងសឹកឲ្យអ៊ីងឆាងផងឥឡូវសុំបីតែក្បាលឯងក៏ត្រូវគេយំឲ្យយើងដែរហ្វានជីនចាងតាពួកលោកមានគុណសម្បត្តិធំមែនអរគុណលោកម្ចាស់ប៉ុន្តែអ្នកទាំងពីរសម្លាប់ចាងហ្វីហេតុអីក៏មិនចោះចូលនឹងឆាភីបែរជាមកចោះចូលនឹងយើងខ្ញុំលើល្បីឈ្មោះរបស់លោកយូហើយដូច្នេះបានជាផ្សងគ្រោះថ្នាក់ដើម្បីចោះចូលជាមួយលោកអូឯងទាំងពីរអ្នកជាមេគ្រូអ៊ីងឆាងម្នាក់បានធ្វើឲ្យលីប៉ៃស្អប់យើងស្ទើរស្លាប់ឥឡូវយកចាងហ្វីមកម្នាក់ទៀតគឺដូចជាចាក់ប្រេងលើភ្លើងសេណាចាប់គេទាំងពីរអ្នកដាក់គុកការពារតឹងរ៉ឹងលោកម្ចាស់លោកម្ចាស់លោកម្ចាស់ខ្ញុំម្ចាស់សូមទុកជីវិតខ្ញុំផងលោកម្ចាស់លោកម្ចាស់សូមទុកជីវិតខ្ញុំផងលោកម្ចាស់លោកម្ចាស់លោកម្ចាស់បញ្ជាអ្នកយកការទៅឲ្យច្រើនដើម្បីស៊ើបស្ថានភាពនៅព្រំប្រទល់ឆឹងទូThank you.
ព្រះអង្គយាងមកដល់ព្រះអង្គថតចេញទៅស្មានថាគ្មានពួកលោកគ្រាខ្ញុំខ្ញុំមិនអាចឈរនឹងដល់ខ្លួនឯងបានទេបងទី3